ខេសួស្តីអ្នកគ្នាថ្ងៃនេះជួបគ្នាជាមួយនឹងវីដេអូថ្មីសម្រាប់វីដេអូថ្ងៃនេះដែរខ្ញុំចង់បង្ហាញអ្នកគ្នាអំពីផ្ទះវីឡាទំនើបបែបឯកជនមួយនៅខេត្តកំពតអញ្ចឹងចង់ដឹងថានៅខាងក្នុងស្អាតមិនខ្លះតោះយើងទៅមើលទាំងអស់គ្នាតាតាអូខេសម្រាប់ក្នុងផ្ទះគឺមានទីធ្លាធំទូលាយខ្លាំងមែនតើយើងអាចចតឡានបាន3ទៅ4គ្រឿងដោយអត់មានបញ្ហាទេហើយបន្ថែមពីនេះទៀតគឺយើងមានសួនច្បារធំមួយយើងអាចកំសាន្តលេងនៅខាងមុខផ្ទះនេះបានព្រោះទីធ្លាវាមានរហូតដល់20x30 ម៉ែត្រហើយដែលសំខាន់ណាស់នៅខាងក្រោយផ្ទះមានកន្លែងពិសេសមួយអញ្ចឹងនៅចុងវីដេអូខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាបន្តទៅចូលមកដល់ខាងក្នុងហើយមិនមានអារម្មណ៍មិនដែរនិយាយទៅថនបានចូលមកដល់ខាងក្នុងនេះបងមានអារម្មណ៍ថាសះស្បើយខ្លាំងមែនតើនិយាយទៅធូរស្បើយពី stress ព្រោះយើងងាកទៅជំវិញខ្លួនយើងសឹកតែធម្មជាតិបៃតងពេញនឹងហ្មងនិយាយទៅខាងក្រៅស្អាតប៉ុណ្ណឹងឯងនាំខាងក្នុងទៀតអញ្ចឹងឥឡូវខ្ញុំនាំអញទៅមើលទាំងអស់ទៀតពេលអ្នកទាំងអស់គ្នាចូលមករកខាងដំបូងណាអ្នកទាំងអស់គ្នានឹងឃើញបន្ទប់ទទួលខ្ញុំមុនគេហើយនៅខាងនេះគឺមានសាឡុងមានតុហើយនៅមានទូរទស្សន៍សម្រាប់អ្នកទាំងអស់គ្នាអាចមើលទូរទស្សន៍លេងបានហើយយើងមានសិនជាឥឡូវយើងក៏លើកទៅមើលចក្រានបាយទាំងអស់គ្នាហើយសម្រាប់នៅរុក្ខាក៏មានផ្ទះបាយហើយសម្រាប់ផ្ទះបាយហ្នឹងក៏មានសម្ភារៈគ្រប់គ្រាន់សម្រាប់អ្នកទាំងអស់គ្នាដែលពេលមកដល់គឺអត់ចាំបាច់យករបស់របស់មកទេអានេះគាត់គេចាំចាំចូលតែអត់ទេអញ្ចឹងឥឡូវយើងទៅមើលបន្ទប់ទាំងអស់គ្នាហើយនៅខាងក្រោមនេះហ่าគឺមានបន្ទប់2បន្ទប់ខែ1និងខែ2ឥឡូវយើងទៅមើលបន្ទប់ខែ1ទាំងអស់គ្នានៅខាងក្នុងនេះហ่าគឺមានសម្ភារៈហើយនិងបន្ទប់ទឹកផងដែរនៅខាងក្នុងបន្ទប់នឹងផ្ទាល់តែម្ដងឥឡូវយើងមកមើលបន្ទប់ខែ2ម្ដងនៅខាងក្នុងហ្នឹងគឺមានសម្ភារៈហើយនិងបន្ទប់ទឹកដូចនឹងខែ1ដែរឥឡូវយើងទៅមើលជាន់ទី1ម្ដងថានៅខាងលើហ្នឹងមានអីគេពេលអ្នកទាំងអស់គ្នាឡើងមកខាងលើនឹងឃើញនៅទូដាក់ឯវ៉ាន់មួយហើយនេះគឺជាបន្ទប់ទឹកនៅជាន់ទី1ហើយបន្ទប់នៅខាងលើគឺជាបន្ទប់ខែ2អង្គគឺមានសភាពធំទូលាយដែលយើងអាចគេងបានច្រើននេះហើយនៅកន្លែងនេះគឺយើងមានទូកៅអីដូចគ្នាប៉ុន្តែសម្រាប់បន្ទប់ទឹកគឺនៅខាងក្រៅនៅខាងក្រៅនេះគឺមានវេរ៉ង់ដែរអញ្ចឹងអ្នកទាំងអស់គ្នាអាចទៅឡើងកណ្ដាលហើយឡើងទៅខាងលើដើម្បីមើលទៅសភាពនៅរកខាទាំងអស់គ្នាមកដល់ខាងលើនេះគឺមាននៅទេសភាពហើយនឹងអ្នកទាំងអស់គ្នាអាចជួបជុំគ្នានៅខាងលើជាលក្ខណៈ Sky Bar ហើយនៅខាងក្រោយអីដែលពិសេសហ្នឹងគឺមានភ្នំបូកគោនៅខាងក្រោយហ្នឹងហ្មងអញ្ចឹងអ្នកទាំងអស់គ្នាអាចឈៀឈៀនៅលើមើលផ្កាយបាននៅខាងលើហ្នឹងក៏មាន2ជាន់ដែរអានេះនៅជាន់ខាងក្រោមអញ្ចឹងអ្នកទាំងអស់គ្នាអាចមានគ្នាច្រើនមកជប់លៀងនៅខាងលើនឹងក៏បានដែរនេះណែអ្វីដែលពិសេសនៅខាងក្រោយផ្ទះហ្នឹងគឺមានអាងហែលទឹកតោះយើងឥឡូវទៅលេងទឹកទាំងអស់គ្នាវីដេអូអញ្ចឹងបើសិនជាចាប់អារម្មណ៍អាចតាមមកเพจរុក្ខាវិឡាបានបាទ